ដំឡូងអើយដំឡូងនិយាយវាថាមួយថ្ងៃមួយថ្ងៃរវល់អើយរវល់ដាំឲ្យដកដកឲ្យដាំនិយាយវាថាវិលជុំតែម្ដងប៉ុន្តែបើសួរថាលុយសល់អត់កើតបានមានលុយសល់អីទេនេះហឺរស់ថាលុយដាំវិញក៏មិនចង់បានផងដំឡូងដំឡូងខ្ញុំឆ្នាំនេះចប់ហើយមួយចង្ការនេះគឺអត់ល្អទេដោយសារតែខ្ញុំដាំខុសរដូវវាបងប្អូនជារៀងរាល់ឆ្នាំខ្ញុំដាំត្រឹមខែ10ទៅខែ11អញ្ចឹងណាប៉ុន្តែឆ្នាំនេះដោយសារតែខ្ញុំដាំខែ8ដោយសារតែស្ដាយដើមដល់ពេលស្ដាយដើមអីដល់ពេលដាំទៅផលិតផលអត់បានទេបងប្អូនអើយខាតណាស់ដំឡូងថោកមធ្យមទេងុំដំឡូងវាអត់ល្អទៀតនិយាយពីដើមវាស្មើស្មើជាគង់តែមិនបាច់មើលមើមទេទោះបីមើលវាមិនច្រើនប៉ុន្តែមើលវាធំធំបើជារៀងរាល់ឆ្នាំធ្លាប់តើមកតំបន់នេះមកកន្លែងនេះបានไป4 5 6លានប៉ុន្តែឆ្នាំនេះប្រហែលជាមកកន្លែងនេះរលុយ50ម៉ឺនមិនឃើញទេព្រោះថាបើដូចពី2 3ឆ្នាំមុនដំឡូងបានថ្លៃបាន1គីឡូ300 300ជាងអញ្ចឹងណាដំឡូងស្រស់តែឆ្នាំនេះបានតែ1គីឡូ100ជាងអញ្ចឹងហើយរលុយសល់ប៉ុន្មានទេឆ្នាំនេះហ៎បើតែសួរថាខ្ញុំរៀងអត់ខ្ញុំមិនកើតរៀងទេខ្ញុំដាំទៀតឆ្នាំក្រោយខ្ញុំដាំទៀតដាំទៅទៅថាដំឡូងនឹងគេឈប់ទទួលទិញដាំទៅថាអឺអស់លទ្ធភាពហើយអានឹងឈប់ដាំបើសិនជាថានៅតែដាំដាំឲ្យដំឡូងនៅតែមិនឡើងអានឹងប្រហែលជាត្រូវបដូរបដូរដាំអីផ្សេងប៉ុន្តែដោយសារតែនៅតំបន់ខ្ញុំនេះគឺអត់ទាន់មានទីផ្សារល្អអញ្ចឹងណាអញ្ចឹងហើយខ្ញុំមិនដឹងជាថាដាំអីទេបដូរដាំអីម្ដងទេបើដាំអានេះក៏សល់ដាំអានោះក៏សល់ដាំបន្លែក៏មិនដឹងថាទីផ្សារបន្លែក៏វាមិនទលំទលាយអញ្ចឹងណាបានលក្ខណៈគ្រួសារបើថាយើងដាំលក្ខណៈខ្នាតធំគឺដូចមិនទាន់មានល្អទេខាងខ្ញុំនេះហ៎រាល់ពេលថាខ្ញុំផុសវីដេអូពីតតតងនឹងដំឡូងដកដំឡូងដាំដំឡូងក៏តែងតែមានអ៊ំពូមីងកាត់ចូល comment រហូតកថាំងដំឡូងថោកអញ្ចឹងដាំទៅអីបដូរទៅដាំអីផ្សេងទៅដាំអានេះដាំអានោះអញ្ចឹងណានិយាយរួមទៅខ្ញុំអោយតែមានទីផ្សារទីផ្សារណាល្អគឺខ្ញុំដាំហើយប៉ុន្តែដោយសារតែឥឡូវបច្ចុប្បន្ននេះគឺអត់ទាន់មានទីផ្សារល្អទេបងប្អូនអើយដាំបន្លែសល់បន្លែអញ្ចឹងហើយខ្ញុំអត់ទាន់ហ៊ានបន្ថយដាំទេទៅថាបើសិនជាថាយើងដាំលក្ខណៈគ្រួសារអីអានោះបានបើសិនជាថាដាំលក្ខណៈខ្នាតធំលក់ចែកចាយអីទីផ្សារធំគឺអត់ទាន់ឃើញមានទេបងប្អូនអើយគឺខ្ញុំមិនដឹងទាន់ដឹងថាដាំអីទេបើសិនជាថាមានទីផ្សារណាល្អដាំដំណាំអីមានទីផ្សារល្អខ្ញុំក៏មិនចង់ដាំដំឡូងទេបងប្អូនដោយសារតែដំឡូងដូចបងប្អូនដឹងហើយទីផ្សារដំឡូងឥឡូវគឺចប់ហើយគឺថាចប់ស្ងាត់ឈឹងតែម្ដងគឺ1គីឡូ100រួផ្លូវណាឃើញបងប្អូនហើយដំឡូងនេះបើសិនជាថាបាន1គីឡូ200ជាងទៅ300អានឹងយើងអាចរកផ្លូវថាសល់លុយខ្លះចំណេញតិចតួចចឹងណាបងប្អូនបើសិនជាថាដំឡូងធ្លាក់ដល់1គីឡូ100ហើយមិនបាច់រកចំណេញមិនបាច់រកអីទេរកទៅថាដើមដាំវិញគឺមិនបានផងអញ្ចឹងហើយបានថាអ្នកចការនឹងមួយឆ្នាំមួយចានទឹកមួយចានគោកចឹងណាតែណាមួយសេដ្ឋកិច្ចយើងក៏វាអត់អត់ទាន់ល្អដោយសារតែប្រទេសយើងឥឡូវក៏ដូចបងប្អូនដឹងហើយកំពុងតែជួបសង្គ្រាមមានសង្គ្រាមមានអីអញ្ចឹងណាអញ្ចឹងហើយក៏ទីផ្សារវាក៏ទៅតាមនោះដែរបងប្អូនអើយពីមួយឆ្នាំទៅមួយឆ្នាំ។